បាទសូមជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះបាទពីកម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះតែងតែផ្ដល់ជូនលោកអ្នកនៅព័ត៌មានសំខាន់ច្រើនទាំងព័ត៌មានជាតិនិងអន្តរជាតិបាទដូច្នេះជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងតាមដានទស្សនានៅព័ត៌មានជាតិសំខាន់ដែលមានជាបន្តបន្ទាប់ដូចតទៅស្មារតីសាមគ្គីភាពនិងគោលបំណងរួមយ៉ាងមុតមមសម្ដែងឲ្យឃើញយ៉ាងច្បាស់នៅព្រឹត្តិការណ៍ដើរដោយសប្បុរសធម៌ ACE Charity Walk ឆ្នាំ2026ដែលមានអ្នកចូលរួមប្រមាណ 1,500 នាក់បានមកជួបជុំគ្នាដើរក្នុងចម្ងាយ 5 គីឡូម៉ែត្រដើម្បីកៀងគរថវិកាជួយដល់មន្ទីរពេទ្យគន្ធបុប្ផាក្នុងការបន្តបេសកកម្មជួយសង្គ្រោះជីវិតកុមារនៅទូទាំងប្រទេសកម្ពុជាព្រឹត្តិការណ៍នេះបានរៀបចំឡើងនៅពហុកីឡដ្ឋានជាតិអូឡ িম্প ិកក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមបណ្ឌិតសភាចាហុងជុននរុនឧបនាយករដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាដែលឆ្លុះបញ្ចាំងពីការបដិញ្ញាចិត្តយ៉ាងមុតមាំរបស់រាជរដ្ឋាភិបាលក្នុងការលើកកម្ពស់វិស័យអប់រំសុខាភិបាលនិងសុខុមាលភាពសហគមន៍កម្មវិធី ACE Charity Walk ដែលរៀបចំឡើងដោយមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល ACE ក៏មានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តម Christian D. Reches ឯកអគ្គរដ្ឋទូតកាណាដាប្រចាំកម្ពុជាលោកស្រី Bridget Collier តំណាងស្ថានទូតអូស្ត្រាលីលោកស្រី Tennel O'Shaughnessy នាយកប្រតិបត្តិនិងជានាយកគ្រប់គ្រងនៃ IDP Education Ltd លោករាជាស៊ូតនាយកតំបន់អាស៊ីអាគ្នេយ៍លោកម៉ៅស្រេងនាយកប្រចាំប្រទេសនៃស្ថាប័នអប់រំ IDP និងមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល ACE លោក Ashley Irving នាយកសាលា ACE និងជាប្រធានសភាពាណិជ្ជកម្មអូស្ត្រាលីលោក Martin Darby នាយកប្រតិបត្តិនៃសភាពាណិជ្ជកម្មអង់គ្លេសព្រមទាំងការចូលរួមយ៉ាងកកកពីសំណាក់សិស្សានុសិស្សលោកគ្រូអ្នកគ្រូនិងក្រុមគ្រួសារជាច្រើនដែលនេះបញ្ជាក់ឲ្យឃើញពីឥទ្ធិពលនៃសកម្មភាពរួមគ្នាដើម្បីបុព្វហេតុមនុស្សធម៌កម្មវិធីនៅព្រឹកបានចាប់ផ្ដើមជាមួយនឹងការកម្ដៅសាច់ដុំយ៉ាងរស់រវើកនាំឲ្យក្រុមរត់ប្រណាំង SUSU បន្ទាប់មកមានការគោរពទង់ជាតិនិងមតិបើកកម្មវិធីមុនពេលអ្នកចូលរួមបានចាប់ផ្ដើមចម្ងាយ 5 គីឡូម៉ែត្ររួមគ្នាផ្ដោតជាប់នៅពាក្យស្លោកដើរដើម្បីសង្គ្រោះជីវិតលើពីព្រឹត្តិការណ៍សប្បុរសធម៌គំនិតផ្ដួចនេះឆ្លុះបញ្ចាំងអំពីបេសកកម្មរបស់សាលា ACE ដោយមិនត្រឹមតែផ្ដោតទៅលើឧត្តមភាពសិក្សាប៉ុណ្ណោះទេប៉ុន្តែថែមទាំងលើកកម្ពស់គុណតម្លៃនៃស្មារតីទទួលខុសត្រូវនិងការបម្រើសហគមន៍ផងដែរលោកម៉ៅស្រីនាយកប្រចាំប្រទេសនៃស្ថាប័ន IDP Education និងមជ្ឈមណ្ឌល ACE ជាស្ថាបនិកនៃគំនិតផ្ដួចផ្ដើម CSR នេះមានប្រសាសន៍ថាការដើរដើម្បីសប្បុរសធម៌ ACE គឺមានអត្ថន័យលើសពីការកៀងគរថវិកាវាបានផ្សារភ្ជាប់សិស្សានុសិស្សដៃគូសហការនិងសហគមន៍ឲ្យមកបង្កើតឥទ្ធិពលវិជ្ជមានរួមគ្នាព្រមទាំងបណ្ដុះគុណតម្លៃនៃក្តីមេត្តានិងការទទួលខុសត្រូវដែលនឹងជាប់ជាមួយពួកគេជានិច្ចថវិកាដែលប្រមូលបាននឹងត្រូវបញ្ជូនទៅមន្ទីរពេទ្យគន្ធបុប្ផាដោយផ្ទាល់ដែលជាកន្លែងផ្ដល់ការព្យាបាលប្រកបដោយគុណភាពខ្ពស់និងឥតគិតថ្លៃដល់កុមារកម្ពុជារាប់លាននាក់ក្នុងមួយឆ្នាំសូមសម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកចូលរួមដៃគូសហការអ្នកឧបត្ថម្ភនិងអ្នកស្ម័គ្រចិត្តទាំងអស់ដែលបានធ្វើឲ្យព្រឹត្តិការណ៍នេះទទួលបានជោគជ័យ